ឥឡូវយើងមកអនុគមន៍នេះអត់មានន័យថាខ្លាចទេចឹងអនុគមន៍ហ្នឹងបើតើគេមានអនុគមន៍ f និង x គេឲ្យប៉ុណ្ណឹងណាហើយគេឲ្យយើងរកដែនកំណត់អញ្ចឹងយើងត្រូវចាំថាដើម្បីរកដែនកំណត់នៃអនុគមន៍សន្និទានត្រូវឲ្យភាគបែងខុសពីខុសពី0អញ្ចឹងគេមកអញ្ចឹងអនុគមន៍ f មានន័យ កាលណា កាលណាភាគបែងខុសពី0ភាគបែងគឺនៅខាងក្រោមអញ្ចឹងគេ x បូក1ខុសពី0អញ្ចឹងទីដល់ x ខុសពីម៉េច ខុសពីដក1 ដក1អញ្ចឹងដូចនេះ d ស្មើ r ដក ដកឲ្យ ដក1 ដក1អាយើងគ្រាន់សេចឹងមកចាប់ដែនកំណត់មួយខបង្ហាញថាអញ្ចឹងអាបង្ហាញថាអាហ្នឹងត្រូវទៅស្រួលទៀតស្រួលយកបន្ទុកអញ្ចឹងយើងធ្វើម៉េចអញ្ចឹងដើម្បីឲ្យស្រួលយើងយកបន្ទុយក្រោយយកមកធ្វើអញ្ចឹងយើងមានកតុយក្រោយមក x ដក2ដកឲ្យ1លើ x បូក1អញ្ចឹងយើងតម្រូវភាគបែងវា OK អញ្ចឹងស្មើភាគបែងរួមយកមែន x បូក1 OK x បូក1ចានេះអត់ភាគបែងនេះត្រូវគុណ គុណខ្វែង គុណខ្វែងអញ្ចឹង x ដក2 គុណ គុណនឹង x បូក1 x បូក1ចាដក1នេះមានភាគបែងស្រាប់ដាក់វាមកវិញអញ្ចឹងយើងគុណពលាតទៅជាម៉ាន x ក្រេ x គុណ x x ក្រេ x ការ៉េ x គុណ1 x x ដក2គុណ x ដក 2x ដក 2x ដក2គុណ1 ដក2 ដក2អានេះ ដក1 ដក1លើ x បូក1អញ្ចឹងបូកលេខ x ការ៉េមាន x បូកអត់អត់មានទេទុកពីចោល x ដក 2x ឃើញមែន ដក x ដក x ដក2ដក1 ដក3 ដក3នៅលើ បូក1 x បូក1អញ្ចឹងយើងមើលអា x ការ៉េដក x ដក3នៅលើ x បូក1ប្រភពតាមវាស្មើអី f f នៃ x អញ្ចឹងយើងដាក់ថាវាស្មើ f នៃ x អញ្ចឹងគេឲ្យយើងបង្ហាញថា f នៃ x ស្មើ x ដក2ឥឡូវ x ដក2ហ្នឹងវាស្មើ f នៃ x អញ្ចឹងវាថាអឺម្ដុំស្មើម្ដុំទៀតអញ្ចឹងម្ដុំទៀតក៏ស្មើម្ដុំដែរអញ្ចឹងវាពិតអត់ ពិត ពិតអញ្ចឹងដូចនេះគេ នេះ ដូចនេះគឺយើងច្រឡំប្រធានឡើងវិញព្រោះគេឲ្យបង្ហាញដូចនេះ f នៃ x ស្មើ x ដក2ដកឲ្យ1លើ x បូក x បូក1ហើយយើងគូសប្រអប់អីគេស្អាតមកដល់ពេលកើគេឲ្យបង្ហាញថាបន្ទាត់ដែលមានសមីការ y ស្មើ x ដក2ជាអាស៊ីមតូត្រេតនៃក្រាហ្វ C ដើម្បីបង្ហាញថាអាស៊ីមតូត្រេតយើងយកអីមកធ្វើគឺយើងយកអារាងការនិមិត្តមកធ្វើអញ្ចឹងយើងមានអីគេយើងមាន f នៃ x ស្មើណា x ដក x ដក2ដកឲ្យ1លើ x បូក x បូក1អញ្ចឹងយើងត្រូវដឹងសិនថាអាស៊ីមតូត្រេតលុះត្រាតែវាស្មើ0អញ្ចឹងយើងមើលសិនអាស៊ីមតូត្រេតរបស់យើងកាលណាវាមានបែបនេះយើងទុកពភាគនៅអង្គទី2អាណាអបភាគរបស់វាមកអង្គទី1អញ្ចឹងគ្រូសេបាន f នៃ x ដកម៉ាន ដក x ដក2ស្មើម៉ាន ស្មើនឹងដក ដក1លើ x បូក1បន្ទាប់មកយើងនិយាយគ្នាហើយថាលុះត្រាតែនឹងវាស្មើ0អញ្ចឹងដើម្បីវាស្មើ0ពាក់ limit ដោយយើងពាក់ limit សងខាងមក limit x ទៅត្រូវបូកដកណននៃ f នៃ x ដកឲ្យ x ដក2អញ្ចឹងតា limit អង្គខាងនេះអានេះក៏ត្រូវមាន limit ដែរ limit x ត្រូវបូកដកណននៃដក1លើ x បូក1អញ្ចឹងយើងកណនាមកដក1លើ x បានថាលេខដល់ណនអញ្ចឹងលេខដល់ណនឃើញ 0 0អញ្ចឹងវាឃើញ0វាពុតតើ ពិត ពិតអញ្ចឹងដូចនេះដូចនេះអីគេបន្តអី បន្ទាត់ បន្ត y ស្មើ x ដក2ជាអាស៊ីមតូត ទ្រី បាទជាអាស៊ីមតូតត្រេនៃ ក្រាហ្វ ក្រាហ្ស៊ីអញ្ចឹងអនុគមន៍ទី2អត់មានអីបែរកណនាតាមដំណាក់កាលរបស់វានឹងបានបន្ទុកដូចគ្នា។